បាទសូមជម្រាបសួរនិងសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងបន្តមេរៀនយើងទៀតគឺយើងចូលដល់ចម្ពោះថ្មី Chapter 3 A School Day and Unit 1 Getting Ready for School អូខេអញ្ចឹងនៅក្នុងមេរៀនហ្នឹងនៅក្នុងវីដេអូហ្នឹងគឺយើងនឹងទៅសិក្សាតាក់ទងទៅនឹង clear ខ្លះឬក៏ប្រយោគតាក់ទងទៅនឹងសកម្មភាពប្រចាំថ្ងៃអញ្ចឹងឥឡូវយើងទៅមើលតែម្ដងទៅទី1គឺ wake up បាទយើងអានថា wake up wake up ឬក៏យើងអាចអានភ្ជាប់ថា wake up wake up wake up មានន័យថាភ្ញាក់ពីគេងភ្ញាក់ពីគេងជួនកាលគេចែកដែររវាងក្រោកពីគេងហើយនិងភ្ញាក់ពីគេងឬក៏ងើបពីគេងអញ្ចឹងណាភ្ញាក់ចង់និយាយថាគ្រាន់តែភ្ញាក់ឯងអត់ទាន់ងើបពីក្រេកទេចង់និយាយអញ្ចឹងណាបាទពេលខ្លះគេប្រើមួយណាក៏បានដែរប៉ុន្តែពេលខ្លះគឺគេនិយាយដាច់អញ្ចឹងណាអញ្ចឹង wake up មានន័យភ្ញាក់ពីគេងតើឥឡូវយើងមើលឧទាហរណ៍ណា example I wake up at 6 o'clock អញ្ចឹងមានន័យថាខ្ញុំភ្ញាក់ពីគេងនៅម៉ោង6ហើយ6ព្រឹកអញ្ចឹងណាបាទទី2បាទ clear ទី2គឺយើងអានថា get up ហ្នឹងហើយ get up get up get up នៅពេលដែលយើងអានភ្ជាប់ទៅបាទតាមបែបជាពិសេសតាមបែបអាមេរិកកាំងគឺគេអានភ្ជាប់អញ្ចឹងវាឮដូច get up get up get up អញ្ចឹង get up ហ្នឹងគឺក្រោកពីគេងចង់មានន័យចាបាទគឺក្រោកពីក្រេអញ្ចឹងណាបាទអញ្ចឹងអាហ្នឹងគេប្រើ get up get up ឧទាហរណ៍ example I get up at 6:15 okay I get up or I get up at 6:15 មានន័យថាខ្ញុំក្រោកពីគេងនៅម៉ោង 6:15 នាទីព្រឹកណាអញ្ចឹងបាទ clear ទី2 yeah get up យើងអាន get up or get up ទី3គឺ brush my teeth okay brush my teeth brush my teeth មានន័យដុសធ្មេញ okay ឧទាហរណ៍ I brush my teeth every morning I brush my teeth every morning មានន័យថាខ្ញុំដុសធ្មេញជារៀងរាល់ព្រឹក every morning មានន័យថាជារៀងរាល់ព្រឹកណា I brush my teeth ដុសធ្មេញទី4បាទគឺយើងឃើញយើងមើលរូបភាពបាទ take a bath ហ្នឹងហើយ take a bath take a bath ឬក៏មួយទៀតគឺយើងអាចប្រើពាក្យចំនួនដល់ take ហ្នឹងគឺយើងអាចប្រើ have អូខេបាទ take a bath នេះបាទគឺងូតទឹកនៅក្នុងរូបភាពហ្នឹងណាងូតទឹក take a bath ឧទាហរណ៍ I take a bath at 6:30 I take a bath at 6:30 ខ្ញុំងូតទឹកនៅម៉ោង6:30 នាទីព្រឹកបន្ទាប់មកទី5គឺ get dressed get dressed dressed get dressed ចឹងមានន័យថាស្លៀកពាក់នេះដូចបាទនៅក្នុងរូបភាពបាទប៉ាគាត់ស្លៀកពាក់ឲ្យអញ្ចឹងណាយើងមើលឧទាហរណ៍ I get dressed after I take a bath I get dressed after I take a bath ចឹងមានន័យថាខ្ញុំស្លៀកពាក់បន្ទាប់ពីខ្ញុំងូតទឹកហើយណាចឹងអានេះកុំភ្លេចបាទនៅខាងក្រោយកន្ទុយ ed គឺយើងអត់អានទេណាបាទកន្ទុយ ed ហ្នឹងយើងអត់ទៅអានថា dress it អីណាទេគឺបើយើងនិយាយពីសំឡេងគឺសំឡេងបន្តិច get dressed ណា get dressed Okay next one គឺបាទយើងមើល have breakfast have breakfast breakfast have breakfast មានន័យថាញ៉ាំអាហារពេលព្រឹកណាញ៉ាំអាហារពេលព្រឹកឧទាហរណ៍ I have breakfast at 6:40 I have breakfast at 6:40 ខ្ញុំញ៉ាំអាហារពេលព្រឹកនៅម៉ោង6:40 នាទីyeah breakfast have breakfast ញ៉ាំអាហារពេលព្រឹក Number 7 get ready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  មានន័យថាយើងរៀបចំបាទអីមួយដូចយើងទៅសាលាដូចអីចឹងយើងរៀបចំជាសម្ភារៈសិក្សាអាហ្នឹងគេហៅថា get ready ឬក៏យើងអាចនិយាយថាត្រៀមខ្លួនរួចរាល់ណាត្រៀមខ្លួនរួចរាល់តែយើងត្រៀមខ្លួនរួចរាល់មកតែយើងរៀបចំអស់ហើយអញ្ចឹងណា I usually get ready at 6:50 ណា I usually get ready at 6:50 បានន័យថាខ្ញុំរៀបចំសម្ភារៈសិក្សានៅម៉ោង 6:50 ឬក៏វាថាយើងត្រៀមខ្លួនរួចរាល់នៅម៉ោង 6:50 អីចឹងណា Yeah get ready Number 8យើងមើលរូបហ្នឹងទៅគឺឃើញហើយបាទ go to school go to school go to school គឺទៅសាលាឧទាហរណ៍ I go to school by bike I go to school by bike បាទខ្ញុំជិះកង់ទៅសាលាបើយើងបកប្រែទៅតាមប្រយោគហ្នឹងយើងបកថាខ្ញុំទៅសាលាដោយកង់មានន័យថាខ្ញុំជិះកង់ទៅសាលាណា I go to school by bike Next one number 9គឺចង់និយាយពីនេះបាទ
ពេលចូលរៀនណាយើងនិយាយថា class starts class starts class starts គឺចូលរៀនណាបើយើងចង់និយាយដូចជា my class starts at 7 okay my class starts at 7មានន័យថាខ្ញុំចូលរៀននៅម៉ោង7ណាខ្ញុំចូលរៀនម៉ោង7ឬក៏ថ្នាក់របស់ខ្ញុំចូលរៀនឬក៏ចាប់ផ្ដើមនៅម៉ោង7អញ្ចឹងមានន័យថាយើងចូលរៀនម៉ោង7នឹងឯងណាបាទ Number 10 have a break have a break have a break គឺសម្រាកឬក៏ចេញលេងនៅពេលដែលយើងរៀនអីចឹងទៅអានេះបាទខ្ញុំដាក់ដូចរូបលេងបាល់លេងអីបាទនេះគេលេងកីឡាលេងអីបាទគាត់ដាក់រូបជាតំណាងអីទេអញ្ចឹង have a break មានន័យថាសម្រាកឬក៏ចេញលេងណាបាទយើងអ្នកទាំងអស់គ្នាត្រូវចាំអញ្ចឹងមក have ណា have a break គឺយើងអត់បកប្រែមកពាក្យទេណា have a break យើងឧទាហរណ៍ we usually have a break after one class we usually have a break after one class ជាធម្មតាពួកយើងសម្រាប់បន្ទាប់ពេលរៀនចប់មួយមុខវិជ្ជាចង់និយាយហ្នឹងណាបាទ after one class បានន័យថា one subject ណាបាទ one subject បន្ទាប់ពីយើងរៀនចប់មួយមុខហើយយើងចេញលេងអាហ្នឹងគេហៅថា have a break ឬក៏យើងអាចប្រើឃ្លាមួយទៀតគឺ take a break ណា take a break Okay next one បន្ទាប់ពីយើងរៀនយើងអីហើយគឺយើងមានជាអីគេ have lunch ណា have lunch have lunch have lunch គឺញ៉ាំអាហារពេលថ្ងៃត្រង់ណាញ៉ាំអាហារថ្ងៃត្រង់ I always have lunch at school I always have lunch at school ខ្ញុំតែងតែញ៉ាំអាហារពេលថ្ងៃត្រង់នៅសាលាក្នុងករណីបាទយើងទៅរៀនសាលានៅឆ្ងាយឬក៏យើងត្រូវរៀនពេលថ្ងៃពេលអីបន្ថែមអីចឹងណាគឺយើងញ៉ាំបាយនៅសាលាyeah អញ្ចឹងយើងអាចនិយាយថា I always have lunch at school Number 12 go home right go home អញ្ចឹងមើលមុខបាទទៅផ្ទះបានទៅផ្ទះសប្បាយ okay I sometimes go home with my friends I sometimes go home with my friends អញ្ចឹងកំហុសបន្តិចបន្តួចអ្នកដែលរៀនគឺគាត់តែងនិយាយថា I go to home ណាអញ្ចឹងកន្លែងហ្នឹងគឺយើងអត់ដាក់ to នៅកន្លែងហ្នឹងទេណាបាទគឺយើងដាក់ to ទេអញ្ចឹងគឺយើងនិយាយអញ្ចឹងហ្មងគឺយើងនិយាយថា go home ណា go home គឺទៅផ្ទះ I sometimes go home with my friends ជួនកាលខ្ញុំទៅផ្ទះជាមួយមិត្តភក្តិខ្ញុំអាចថារាល់ដងបាទឪពុកម្ដាយមកយកអញ្ចឹងណាបាទឪពុកឬក៏ម្ដាយមកយកឬក៏យើងទៅម្នាក់ឯងនិយាយតែបាទអញ្ចឹងដល់ពេលខ្លះក៏យើងទៅជាមួយមិត្តភក្តិអីអញ្ចឹងណា Number 13និយាយទៅផ្ទះបាទយើងធ្វើអីបាទអាចថាយើងមានធ្វើការអីទៀតគឺ have dinner okay have dinner គឺញ៉ាំអាហារពេលល្ងាចបាទយើងអាចប្រើ eat ក៏បានដែរក៏ពាក្យគួរសមយើងប្រើ have ទៅណាបាទយើងប្រើ eat dinner ក៏បាន have dinner ក៏បានអញ្ចឹង have dinner ញ៉ាំអាហារពេលល្ងាច I always have dinner with my parents I always have dinner with my friend I always have dinner with my parents អញ្ចឹងបាទគឺគេនេះហើយបាទយើងមើលបកប្រែទៅខ្ញុំតែញ៉ាំអាហារពេលល្ងាចជាមួយម៉ាក់ប៉ាខ្ញុំអូខេ parents ហ្នឹងគឺឪពុកម្ដាយឬក៏ម៉ាក់ប៉ាហ្នឹងឯងហ្នឹងហើយ parents Number 14ជិតចប់ហើយបាទគឺ do homework គឺធ្វើកិច្ចការផ្ទះ do homework ឧទាហរណ៍ I do homework after dinner គឺខ្ញុំធ្វើកិច្ចការផ្ទះបន្ទាប់ពីញ៉ាំបាយពេលល្ងាចហើយណាធ្វើកិច្ចការផ្ទះហ្នឹងគឺកិច្ចការដែលគ្រូដាក់ឲ្យនៅសាលាណាបាទមិនមែនកិច្ចការផ្ទះដូចលាងចានឬក៏បោសផ្ទះអីអត់មានទេណាបាទអញ្ចឹងកិច្ចការផ្ទះគឺមានន័យថាកិច្ចការសាលាណាអូខេអញ្ចឹងចុងក្រោយគឺ go to bed or go to sleep ណា go to bed or go to sleep I go to bed or I go to sleep at 10 or at 10 o'clock I go to bed or I go to sleep at 10 o'clock អញ្ចឹងយើងអាចនិយាយ I go to bed ក៏បាន I go to sleep ក៏បានណាគឺខ្ញុំចូលគេងដល់ម៉ោង10យប់អញ្ចឹងអស់ហើយអាហ្នឹងគឺទាំងអស់ហ្នឹងគេហៅថាជា daily routine ជាទម្លាប់ប្រចាំថ្ងៃណាទម្លាប់ដែលយើងអាចនឹងធ្វើហើយយើងម្នាក់អាចនឹងមានទម្លាប់ផ្សេងគ្នាអញ្ចឹងជាការងាររបស់អ្នកទាំងអស់គ្នាជា homework របស់អ្នកទាំងអស់គ្នាគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាសរសេររៀបរាប់ពី daily routine របស់អ្នកទាំងអស់គ្នាសកម្មភាពប្រចាំថ្ងៃរបស់អ្នកទាំងអស់គ្នាតាំងពីក្រោកពីគេងរហូតដល់ចូលគេងវិញ
អ្នកទាំងអស់គ្នាធ្វើអីគេខ្លះអញ្ចឹងរៀបរាប់មកបាទសរសេរជាលក្ខណៈបាទកថាខណ្ឌមកសរសេរដូចបាទយើងសេជាសំណេរធ្វើការផ្ញើមកឲ្យខ្ញុំណាចាំខ្ញុំកែឲ្យអូខេអញ្ចឹងនេះគឺជាការងាររបស់អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាមិនសូវយល់បាទអាចមើលវីដេអូម្ដងទៀតឬក៏អាចសួរតាមរយៈក្រុម Telegram យើងបានណាអញ្ចឹងយ៉ាវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងយើងនឹងជួបគ្នានៅវីដេអូក្រោយអូខេ See you